ធ្វើថតវិញខ្ញុំមកតលេងភ្នំក្រោមបងប្អូនមកទិញអីញ៉ាំនៅភ្នំក្រោមនេះអ្នកផតក៏យកដែរហើយនេះពួកខ្ញុំឡើងតលេងលើក្នុងភ្នំនេះបងប្អូនតោះយើងតលេងទាំងអស់គ្នាថ្ងៃនេះញ៉ាំទឹកមនុស្សច្រើនមែនបងប្អូនអើយឥឡូវនេះដល់ប្រាសាទភ្នំក្រោមណាបងប្អូនបងប្អូនមើលស្អាតអត់
សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកលេងភ្នំក្រោមហើយក៏មកឆ្លៀតទិញម្ហូប street food ញ៉ាំដែរហ្នឹងបងប្អូនមើលទេសភាពឯងបងប្អូនស្អាតអត់សភាពភ្នំក្រោមស្អាតណាអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ពួកនេះខ្ញុំសូមជួយ like ហើយ subscribe ពួកនេះខ្ញុំវិញផងណាសូមអរគុណអញ្ចឹងកំទប់យូរយើងចាប់ផ្ដើមញ៉ាំមីឆាមីឆុងមីប៉ុងមីឆាមិនដឹងបងអូយសំក្តាមមួយមើលក្តាមគៀបក្តាមនេះខំបាក់ធ្មេញតែគៀបក្តាមបងប្អូនហូបជាមួយខ្ញុំបាក់ធ្មេញហូបមួយម៉ាត់ហើយបងប្អូនអឺទុកគ្រាមឯងចង់ភ្លក់ចង់ស្រែមួយមើលបងប្អូនអូយអូអើចង់បលែងយើងឆ្ងាញ់ណាបងប្អូនទៀតក្នុងឆ្ងាញ់ឯងបងប្អូនអូគូចូលបាត់នឹងអស់ហាមលៀបទឹកមាត់ហ្នឹងបងប្អូនទឹកមីឆាគេនេះខ្ញុំជាចង់កិច្ចពងទាពងទាដាក់កឹបដាក់ចូលអត់ដាក់ចូលមើលចូលមើលញ៉ាំបងប្អូនមើលលេខ1មាត់ធំនារីមាត់ធំសើគិតពីគេវិញមើលតាមដូចមិនសុំទឹកញ៉ាំពងទាជូរភ្នៅនេះថ្ងៃនេះស្អាតណាស់បងប្អូនអើយនេះមើលបំបីដងកាមេរ៉ាបងប្អូនមើលថ្ងៃរៀបលិចទេបងប្អូនស្អាតណាស់ឥឡូវយើងពង្វែមកការហូបយើងវិញម្ដងថាមទេមួយទៀតថាមទេមុំមុំអត់ទេទេហិលហោះហើយដាក់ចិត្តដាក់ឃើញអូ
ไปเปิดกำลังมวยบางคนจังรีบเลี้ยบายบายจุกนี่เนอร์บนโอกรอยกรอยเตียนนะบางคน